ណែមើលចំណៃច្រើនណាស់មានលៀសមានផ្លែឈើបាទអូយពងចិត្តស្វាយខ្ញុំអត់ហ៊ានប៉ះណាខ្លាចបោះស្វាយបោះចោលមីងហ្នឹងគាត់ភ្ញាក់អញ្ចឹងគេអត់ហ៊ានប៉ះគាត់តែប៉ះគាត់ចេះទាំងអស់ហ្នឹងអញ្ចឹងយើងសងគាត់ទាំងអស់វិញហ្នឹងអត់សងមើលមុខតិចមកសងមើលមុខតិចមកសងមើលមុខណាថាម៉េចបានភ្ញាក់ម៉េចបានភ្ញាក់ហ្នឹងហ៎ម៉េចបានភ្ញាក់គាត់បោះស្វាយលើខ្ញុំស្វាយខ្ញុំលើខ្ញុំ